មានញាតិញោមម្នាក់គាត់សួរថាម៉េចបានចិត្តគាត់គិតអត់ឈប់សោះអញ្ចឹងហើយធ្វើម៉េចទៅអាគឺចិត្តនោះវាទម្លាប់បើឧទាហរណ៍ទៅយើងទម្លាប់ឲ្យក្មេងដើរលេងហើយវាចេះតែចង់ដើរលេងទៀតហើយហៅវាឲ្យមកនៅផ្ទះហ្នឹងវាមិនព្រមនៅទេអញ្ចឹងតលមានវិធីសាស្ត្រចិត្តអ្នកហ្នឹងខ្វះសមាធិឯខ្វះការគ្រប់គ្រងចិត្តខ្វះសតិស្មារតីដឹងថាចិត្តហ្នឹងវាទៅដល់ណាកិច្ចការងារមួយដែលយើងអាចធ្វើបានគឺការបង្កើនស្មារតីជាប្រចាំថ្ងៃក្នុងការដេកដើរឈរអង្គុយនិយាយស្ដីហូបចុកហ្នឹងដូចថាឲ្យមានពលឹងនៅក្នុងខ្លួនណាខ្មែរយើងនិយាយចឹងហើយឃើញអ្នកណាផាំងផាំងមនុស្សនឹងអត់ពលឹងនៅក្នុងខ្លួននេះអញ្ចឹងឲ្យមានស្មារតីនៅក្នុងខ្លួនជាប្រចាំដឹងខ្លួនថាខ្លួនឯងកំពុងតែធ្វើអីហើយបើឧទាហរណ៍ថាចិត្តនឹងវារវល់រវាយទៅណាខឹងគេក៏ដឹងថាយើងខឹងគេយើងច្នៃដឹងថាយើងច្នៃដឹងថាគិតទៅណាអញ្ចឹងដឹងថាចិត្តនឹងវាទៅផ្លូវហ្នឹងចិត្តល្អហ្នឹងក៏ដឹងថាចិត្តយើងល្អដែរអញ្ចឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាមានស្មារតីនៅជាមួយខ្លួនយើងហើយស្មារតីនឹងយើងមានអង្គរៈមួយនៅក្នុងខ្លួនយើងអាហ្នឹងយើងមិនមួម៉ៅយើងមិនកើតទុកព្រោះចិត្តហ្នឹងវាចេះតែគិតទេចិត្តហ្នឹងវាសម្រាប់គិតនឹងឯងបើធ្វើម៉េចគិតឲ្យត្រូវគិតឲ្យល្អគិតឲ្យមានប្រយោជន៍អាហ្នឹងចិត្តរបស់យើងហ្នឹងវាស្រស់ទៅប៉ិនបើដើរកាត់អំបែងដបចកាមីនអាហ្នឹងផ្ទុះគួរថ្នាក់ចិត្តយើងមានតែដើរខឹងដើរច្នៃរវល់រវាយទៅឲ្យអត់មានអ្នកណាទប់ស្កាត់បដើផ្លូវខុសអាហ្នឹងតើតែយើងមានស្មារតីហើយការរៀនចម្រើនធ្វើសមាធិជាប្រចាំក៏ជួយដែរស្ដាប់ធម៌ក៏ជួយដែរសមាធិឧទាហរណ៍ថាទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលចិត្តនឹងវាធ្លាប់តែគិតរឿងនេះរឿងនោះតាមទម្លាប់របស់វាអញ្ចឹងសមាធិនឹងហៅវាឲ្យមកនៅនឹងទាំងហើមចេញនឹងទាំងហើមចូលអញ្ចឹងយូរយូរទៅយើងដឹងអំពីដំណើររបស់ទាំងហើមយើងដឹងពីដំណើររបស់ចិត្តអានឹងយើងអាចគ្រប់គ្រងវាបានងាយវាហាក់ដូចជាថាយើងចាប់ខ្លាចាប់តម្រៃមកពីព្រៃហើយយើងមានពេលដាក់ទ្រុងវាអញ្ចឹងយើងមានពេលវឹកវើនវាយ៉ាងណាទ្រុងវានៅនឹងទាំងហើមចេញនៅនឹងទាំងហើមចូលយូរយូរទៅយើងអាចគ្រប់គ្រងបានចិត្តវាគិតមិនសូវច្រើនពេកទេវាមានន័យថាយើងអាចគ្រប់គ្រងវាបានវាគិតអីគឺយើងដឹងដែរហើយបើយើងគិតខុសយើងណែនាំវា